តោះបងប្អូនមក unboxing ជើងកាមេរ៉ា tripod ទាំងអស់គ្នាថាវាមានរូបរាងយ៉ាងណាដែរតោះ1 2 3អ៊ុតមើលចា ឥឡូវនេះ ក្រៅពី អឺ ក្រៅ ចាស់អី អានេះជើងកាមេរ៉ាជើងអានេះគេដាក់លើនេះ អូកលឹះ គេលើ បាទ ហើយតាមអាចមកអត់តែចុះ នេះខ្ញុំបកនេះទៀតបាក់ខ្ញុំបាក់អេ ដៃ ដៃអត់ ដៃសេរីបើ អូយចេះកាន់ចេះកាន់កាមេរ៉ាដល់ បានអីមកទឹកឆថតថ្ងៃហ្នឹង ចេះកាន់ណាចេះណាចេះ ទៅណាដែរ ដល់ពេលយើងដឹងគេបាក់ឃើញប្រអប់ហ្នឹងយើងដឹងថានេះគេទៅណាតែនេះគេដាក់ក្នុងនេះមួយទៀតនេះ ទៅរត់ខ្ចៅអី នេះចាក់ចង់សម្រាប់មួយចេញមួយចូលនេះតែគេកាមេរ៉ាគេបើកដឹងណាណាអីដែរយើង តែចាំងក្រោយចាំង ឆក់គេការពារពេលអត់ខ្ជិលយកមកចេញយើងអាចយកពីនេះបាន បានជុំវិញហ្មង ស្មូត ជាប់បើនេះចេះចេះនេះអូចេះ ចាំងទៅលើគ្រប់ជ្រុង មុនអត់ហើយយ៉ាត់ស្ទើអីមួយ ស្ទើអីមួយកាមេរ៉ាហោះហ្មង ធម្មតា វាអត់អាចធ្លាក់ទៅលើទេវាមកក្រោម អូនេះវាមានកន្លែងកាច់ជាប់អីមួយទៀតនៅលើវាគេតែប៉ុណ្ណឹងបង តែសេរីជើង ចុះនេះគេដាក់នៅណា នេះអានេះហ្នឹងបោះវា វាតែសំខាន់គឺជាប់វានៅណាពួកវាដាក់នៅកន្លែងនេះយ៉ានេះអានេះនឹងប្រឡោះណានេះណាដល់ណាឡើងវា ខាងវិញអីបាត់ខាង នេះគេទៅសុខបុកស្ងើ